ដំណ نگ នេះខេត្តត្បូងឃ្មុំនងយកអํานวยស្ម ਾਕ ុំវិទ្យាបនិងសពរដ្ឋស្ថាប័នកម្ពុជាចែកជូនបុរដ្ឋស្រុកញាក្រៃចំនួន150រាសការក្នុងខែសក្ដាហ៍នេះ នៅរសៀលថ្ងៃទី7ខែកក្កដាឆ្នាំ2022អាយដាមម៉ូតយូសាតំណាងរាជខេត្តបឹងកំមុំក្នុងជីអ៊ីម៉ាមខេត្តនិងលោកស៊ិនរំលីជាប្រធានសមាគមមិត្តភាពនិងសពរដ្ឋធារកម្ពុជាបានចុះសួរសុខទុក្ខចែកអំណោយរបស់សមាគមជូនបរតស្រុកពញាក្រែងចំនួន150គ្រួសារជាអាហារក្នុងខេត្តសោះហ៊ីជា នេះកាលនោះមានការចូលរួមដោយអាយ៉ាដាមមាតហ្គូហ្វូនសមាជិកក្រុមប្រឹក្សាខេត្តសមាជិកក្រុមប្រឹក្សាស្រុកអ៊ីម៉ាមស្រុកអ៊ីម៉ាមមាសចិនអាញាធោភូមិឃុំប្រជាបរតសាសនិកអ៊ីស្លាមនិងអ្នកដែលពាក់ព័ន្ធក្នុងកម្មវិធីនេះ ធ្វើនៅសារប្រជុំគណៈអីម៉ាមខេតតំបងខ្មុំស្ថិតនៅភូមិពូអិនឃុំកៅកាងស្រុកបញ្ញេក្រែកនៅក្នុងឱកាសជួបសំណេះសំណាលផ្ទាល់លោកស៊ុនរ៉មលីបានអានរបាយការណ៍សកម្មភាពស្មារគុំបានធ្វើកន្លងមកនិងកំពុងតែធ្វើជូនដល់អង្គពិធីទាំងមូលឲ្យបានណែនាំបងប្អូនបញ្ញាមប្រាប់ដល់បងប្អូនសាសនិកអ៊ីស្លាមចំពោះការអនុវត្តការបូត្តមហាតាមច្បាប់សាសនាអ៊ីស្លាម ធ្វើបន់ក្នុង10ថ្ងៃនៃខែបុនសុហិជាដែលអបពុតលើโลกដល់សាសនាអ៊ីស្លាមឲ្យដឹងនឹងអនុវត្តតាមធម៌នៃច្បាប់សាសនាអ៊ីស្លាម ដ <mile> <kef> ែលគោរពទៅចំពោះអាឡាស់តែមួយគុនបន្ទាប់មកត្រូវគោរពតាមមីគីព្យាការីមូហាម៉ាត់បានប្រើបន្ទាប់មកទៀតឲ្យគោរពមេដឹកនាំរបស់ខ្លួនបន្ទាប់មកអេដាមមូឌូយូសោមានសំណេះសំណាលទៅកាន់ប្រជាពលរដ្ឋនិងសាសនាអ៊ីស្លាមខិតខំធ្វើអំពើល្អឲ្យបានច្រើននៅក្នុងខែសុហិជ្ជះដែលជាខែដ៏មានផលបំច្រាណាដោយលោកស៊ុនរំលីប្រធានសមាគមបានលើកឡើងមុននេះដើម្បីឲ្យសាសនាអ៊ីស្លាមដែលមានសមត្ថភាពធ្វើកោបបានដែរជាបនធំធេងណាសម្រាប់សាសនាអ៊ីស្លាមធ្វើបននេះ អេដាមមូតយូសូសក៏បានផ្ដំខ្ញាយដល់បងប្អូនប្រជាពលរដ្ឋរួមគ្នាបន្តការគាំទ្រដល់ការដឹកនាំរបស់រាជរដ្ឋាភិបាលដែលដឹកនាំដោយសម្តេចតេជោហ៊ុនសែនដែលបានផ្ដល់អវ័យគ្រប់បែបយ៉ាងមកកាន់សាសនាអ៊ីស្លាមនិងចែកដឹកគុនចំពោះរាជរដ្ឋាភិបាលពិសេសសម្តេចតេជោនាយរដ្ឋមន្ត្រីក្នុងឋានៈដឹកនាំគ្រប់លំដាប់ថ្នាក់ អេដាមមោតយោសបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះម្ចាស់អំណោយនិងលោកសេរ៉មលីដែលបានពំនាំអំណោយមកជូនប្រជាពលរដ្ឋហើយអេដាមបានសន្យាពរនៅតែបន្តនឹងជួយឧបត្ថម្ភបន្ថែមទៀតដើម្បីបង្ហាញពីវប្បធម៌ចែករំលែកជួយគៀននៅក្នុងក្រីាឡំបាពិសេសសម្រាប់ប្រជាពលរដ្ឋទីតក្រ សូមជំរាបដេថាសមាគមវប្បធម៌និងសពរដ្ឋធារកម្ពុជារបស់លោកស៊ឹមលីបានចូលរួមចំណាយជាមួយរីរដ្ឋភិបាលនិងអាជ្ញាធរខេត្តត្បូងឃ្មុំក្នុងការអភិវឌ្ឍកសាងធនធានមនុស្សវិស័យអប់រំសាសនាសាងសង់សាលារៀនជួយដល់សនីសិទ្ធកុមារកំប្រីប្រជាពលរដ្ឋទីតក្រសាងសង់ផ្ទះកម្ព្រូនិងសាងសង់ផ្ទះតាមភូមិជាច្រើនព្រមទាំងសមត្ថភាពនានាជាច្រើនទៀត ចម្ពោះអํานวยចាយជូនបរដ្ឋខ្មែរអ៊ីស្លាមចំនួន150ក្រោសាក្នុងមួយក្រោសាទទួលបានអង្គរ20គីឡូក្រាមមី10កញ្ចប់ទឹកក្រូច3លីត្រមួយដបស្ករស1គីឡូក្រាមត្រីខ10កំប៉ុងប្រេងឆា1លីត្រសរុបថវិកា18លៀនរៀលគឺទទួលបានពីសពរស្ជនប្រទេសអារ៉ាប់កាតាតាមរយៈសមាគមមិត្តភាពនិងសពរស្ធរកម្ពុជា